ដំណាងរាជសហរដ្ឋអាមេរិកប្រមានថាបើសិនជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនព្រមធ្វើឲ្យស្ថានភាពនយោបាយវិលមករកភាពប្រក្តីឡើងវិញទេហើយមិនគោរពកិច្ចព្រមព្រៀងទាំងឡាយណាដែលលោកហ៊ុនសែនបានធ្វើឡើងជាមួយអន្តរជាតិទេនោះនោះមន្ត្រីជាន់ខ្ពស់នៃរបបរបស់លោកដតីទៀតរួមទាំងលោកហ៊ុនសែនខ្លួនឯងផងនឹងទទួលរងតន្តកម្មជាបន្តបន្ទាប់កាន់តែឈឺចុកចាប់ថែមទៀតបាទភិរដ្ឋនីវ៉ាស៊ីនតោនលោកតាំងសារដ
ដែលមានការបង្កើតឡើងដោយរដ្ឋាភិបាលលោកហ៊ុនសែនក្នុងឆ្នាំ2017ដែលមានការបង្កើតឡើងដោយរដ្ថាភិបាលលោកហ៊ុនសែនគឺលោកអាឡែនលូវែនថលបានប្រមានថាការដាក់ទណ្ឌកម្មបង្កត្របសម្បត្តិលើមន្ត្រីយោធាដែលមានកេរ្តិ៍ឈ្មោះអាក្រក់ខាងការប្រើអំពើហិង្សាគឺលោកហ៊ីងប៊ុនហៀងគ្រាន់តែជាចំណុចចាប់ផ្ដើមនៃការដាក់សម្ពាធរបស់រដ្ឋាភិបាលនៃប្រធានាធិបតីដូណាល់ត្រាំតែប៉ុណ្ណោះលោកបន្តថាការដាក់ទណ្ឌកម្មលើមន្ត្រីចំណិតដ៏សាហាវព្រៃផ្សៃរបស់លោកហ៊ុនសែនដូចជាករណីលោកហ៊ីងប៊ុនហៀងគឺជាការសាកសមបំផុតដែលក្រសួងរដ្ឋាភិបាលជាតិរបស់សហរដ
ែលល្បីខាងការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងររូបនេះតំណាងរាស្ត្រអាមេរិករូបនេះអះអាងថាចំណាត់ការដាក់ទណ្ឌកម្មលើមេបញ្ជាការកងអង្គរក្សរបស់លោកហ៊ុនសែននៅពេលនេះគឺជាសញ្ញាដ៏មានសារៈសំខាន់មួយដើម្បីផ្ដាំទៅរបបលោកហ៊ុនសែនទាំងមូលថាសហរដ្ឋអាមេរិកកំពុងយកចិត្តទុកដាក់យ៉ាងខ្លាំងអំពីវិបត្តិលទ្ធិប្រជាធិបតេយ្យការរំលោភសិទ្ធិមនុស្សនិងការបំផិតបំភ័យខាងផ្នែកនយោបាយនៅកម្ពុជាលោក Alan Leventhal បានប្រាប់ Azizari តាមទូរស័ព្ទថាជំហានបន្តបន្ទាប់ដើម្បីចាត់ការទៅលើរបបលោកហ៊ុនសែនតទៅទៀតនោះគឺរដ្ឋសភាសហរដ្ឋអាមេរិកនឹងបើកកិច្ចប្រជុំពេញអង្គទៅលើសេចក្តីព្រាងច្បាប់លេខ HR 5754ដើម្បីបង្កើនការដាក់ទណ្ឌកម្មបន្ថែមទៀត And for the administration to begin to use this bill once it's done as a way of increasing sanctions ប្រសិនបើសេចក្តីព្រាងច្បាប់នេះចូលជាធរមានហើយពេលនោះរដ្ឋាភិបាលលោកប្រធានាធិបតី Donald Trump នឹងចាប់ផ្ដើមប្រើវាដើម្បីបង្កើនការដាក់ទណ្ឌកម្មបន្ថែមទៀតដល់មន្ត្រីជាន់ខ្ពស់នៅក្នុងរបបលោកហ៊ុនសែនជំហានបន្តបន្ទាប់គឺត្រូវតែបង្កើនការដាក់សម្ពាធបន្ថែមទៅលើរបបដឹកនាំនៅកម្ពុជាក្នុងពេលនេះដើម្បីឲ្យពួកគេបញ្ឈប់ការរំលោភសិទ្ធិមនុស្សហើយអនុញ្ញាតឲ្យគណៈបក្សសង្គ្រោះជាតិចូលរួមការបោះឆ្នោតជាតិនាខែកក្កដាខាងមុខការប្រមានរបស់តំណាងរាស្ត្រអាមេរិកដែលកំពុងធ្វើច្បាប់ដាក់ទណ្ឌកម្មបន្ថែមដល់របបលោកហ៊ុនសែនរូបនេះធ្វើឡើងក្រោយពីក្រសួងរដ្ឋាភិបាលជាតិរបស់សហរដ្ឋអាមេរិកកាលពីថ្ងៃទី12ខែមិថុនាបានសម្រេចដាក់បញ្ចូលឈ្មោះលោកហ៊ីងប៊ុនហៀងមេបញ្ជាការនៃកងអង្គរក្សរបស់លោកហ៊ុនសែនទៅក្នុងបញ្ជីខ្មៅដើម្បីបង្កកទ្រព្យសម្បត្តិនិងហាមរាល់អ្នករកស៊ីឬពលរដ្ឋអាមេរិកទាំងឡាយមិនត្រូវទាក់ទងនឹងជនរំលោភសិទ្ធិមនុស្សមួយនេះឡើយមេបញ្ជាការកងអង្គរក្សឈ្មោះហ៊ីងប៊ុនហៀងរូបនេះត្រូវបានភ្នាក់ងារសម្ងាត់របស់សហរដ្ឋអាមេរិករកឃើញថាមន្ត្រីយោធាជាន់ខ្ពស់រូបនេះមានជាប់ពាក់ព័ន្ធទៅនឹងអំពើហិង្សាវាយប្រហារដោយគ្រាប់បីដៃទៅលើក្រុមបាតុករដែលដឹកនាំតវ៉ាដោយលោកសំរងស៊ីកាលពីថ្ងៃទី30ខែមីនាឆ្នាំ1997គ្រាប់បីដៃចំនួន4គ្រាប់នៅពេលនោះបានបណ្ដាលឲ្យមនុស្សចំនួន16អ្នកស្លាប់ហើយជាង100អ្នកទៀតរងរបួសរួមទាំងជនជាតិអាមេរិកឈ្មោះរ៉នអាប់នីដែលជាប្រធានវិទ្យាស្ថានសាធារណរដ្ឋអន្តរជាតិ IRI ផងដែរហើយករណីនៃការស៊ើបអង្កេតលើបទឧក្រិដ្ឋកម្មខ្នាតធំមួយនេះត្រូវបានកប់ចោលរហូតមកទល់សប្តាហ៍ថ្ងៃនេះលើសពីនេះទៅទៀតសហរដ្ឋអាមេរិកក៏បានរកឃើញដែរអំពីការបញ្ជាកម្លាំងកងអង្គរក្សរាប់សិបនាក់ចាំស្ទាក់ពាត់វាយតំណាងរាស្ត្រពីររូបរបស់គណៈបក្សសង្គ្រោះជាតិគឺលោកញ៉យចម្រើនជាពលរដ្ឋខ្មែរអាមេរិកនិងលោកគង់សភាឲ្យរងរបួសយ៉ាងធ្ងន់ធ្ងរកាលពីថ្ងៃទី26ខែតុលាឆ្នាំ2015ក្រោយពីមានការរិះគន់យ៉ាងខ្លាំងពីមហាជនសមត្ថកិច្ចបានបង្ខំចិត្តចាប់ខ្លួនសមាជិកអង្គរក្សទាំង3នាក់នេះដាក់ពន្ធនាគារមួយរយៈពេលខ្លីប៉ុណ្ណោះហើយក្រោយពីសមាជិកអង្គរក្សទាំង3នាក់នេះត្រូវបានដោះលែងរួចពួកគេត្រូវបានដំឡើងឋានន្តរស័ក្តិខ្ពស់ជាងមុនថែមទៀតក្រៅតែពីការបញ្ជាឲ្យមានការប្រាអំពើហិង្សាជាបន្តបន្ទាប់ទៅលើក្រុមមន្ត្រីបកប្រឆាំងនោះលោកហ៊ីងប៊ុនហៀងក៏ត្រូវបានប្រភពច្បាស់ការប្រាប់ឲ្យដឹងដែរថាបរិសុទ្ធរូបនេះជាមេខ្លោងកាំងពីក្រៅបនលបែងជាច្រើននៅក្នុងប្រទេសជាអ្នកកាំងពីក្រៅនៃក្រុមហ៊ុនរករ៉ែមាសរបស់ក្រុមហ៊ុនចិននិងជាបងធំនៃក្រុមម៉ាហ្វាដែលមានជំនាញខាងលាងលុយកខ្វក់ឲ្យឧក្រិដ្ឋជនចិនជាច្រើនដែលចូលមករកស៊ីនិងបោះទុននៅក្នុងប្រទេសកម្ពុជាជនរងគ្រោះពីអំពើហិង្សានេះគឺលោកញ៉យចម្រើនបានប្រាប់អាស៊ីសេរីតាមទូរស័ព្ទថាលោកអរគុណជាខ្លាំងចំពោះសហរដ្ឋអាមេរិកដែលបានផ្ដល់យុត្តិធម៌ដល់ជនរងគ្រោះដូចជារូបលោកអញ្ចឹងក្នុងនាមខ្ញុំជាជនរងគ្រោះម្នាក់ហ្នឹងខ្ញុំសូមអរគុណដល់ប្រទេសអាមេរិកដែលតែងតែជួយដល់ជនរងគ្រោះហើយជាពិសេសជួយលើកតម្កើងលទ្ធិជាតិបតៃក្នុងពិភពលោកហើយអញ្ចឹងបានថាគេធ្វើនេះជាសញ្ញាជ
ចំណែកនាយកប្រតិបត្តិទទួលបន្ទុកកិច្ចការតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោក Brett Adam បានប្រាប់ Aziz Rai កាលពីថ្ងៃទី13ខែមិថុនាថាក្រៅតែពីការដាក់ទណ្ឌកម្មបង្កកទ្រព្យសម្បត្តិទៅលើលោកហ៊ីងប៊ុនហៀង សហរដ្ឋអាមេរិកនឹងអាចបង្កទ្រព្យសម្បត្តិមន្ត្រីជាន់ខ្ពស់នៃរបបលោកហ៊ុនសែនជាច្រើនរូបទៀតដែលបានចូលដៃចូលជើងជាមួយនឹងលោកហ៊ុនសែនក្នុងការប្រព្រឹត្តអំពើរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនៅក្នុងប្រទេសជនទាំងនោះរួមមានលោកគុនគីមអគ្គមេបញ្ជាការនៃកងយុទ្ធពលខេមរៈភូមិន្ទលោកសៅសុខាជាអគ្គមេបញ្ជាការស្ដីទីនៃកងយុទ្ធពលខេមរៈភូមិន្ទលោកប៉ុលសរឿនអតីតអគ្គមេបញ្ជាការនៃកងយុទ្ធពលខេមរៈភ
ដែលកំពុងធ្វើច្បាប់ដាក់ទណ្ឌកម្មបន្ថែមដល់របបលោកប្រធានាធិបតីនៃកងទ័ពជើងគោកលោករដ្ឋស្រៀងមេបញ្ជាការកងរាជអាវុធហត្ថរាជធានីភ្នំពេញលោកណេតសាវឿនអគ្គស្នងការនគរបាលជាតិលោកម៉ាក់ជីតូអគ្គស្នងការរងនគរបាលជាតិរួមនឹងមន្ត្រីសំខាន់ៗរាប់មិនអស់ជាច្រើនរូបទៀត ទោះជាយ៉ាងណាក៏ដោយលោកហ៊ីមប៊ុនហៀងបានប្រាប់វិទ្យុក្នុងស្រុកមួយកាលពីថ្ងៃទី13ខែមិថុនាថាលោកគ្មានលុយដែលដាក់តម្កល់នៅសហរដ្ឋអាមេរិកនោះទេហើយថាការដាក់ទណ្ឌកម្មមកលើរូបលោកគឺជារឿងអយុត្តិធម៌បំផុត ในแต่การเมืองไทยเลยหันคอเลยได้ดักกลุ่มเยอะมาเลยขย่งไอ้การกรุ๊ปจะมาดูผู้ใดจะสบายยืดยืดจนวิ่งกลางได้จะย้อนได้ตัวตีบอบยืดจนหรือก็รุ่มโลกตึกนามวยได้ผู้ไอ้ปากกอดเราสารมยืดจนนะเอาสักปอดได้ยังมากกว่ามีแต่เรียบจังอย่างไม่อยากรู้จะตึกปากกอดได้ก็ปอดมาในสลายไปเจียรไปเลยตะการลูกกับจังดักชนะหรือปากกอดตึกปากกอดแต่มันมีประการอะไรต่างๆพวกนี้ประการอะไรก็คือเป็นเอาคนอเมริกันการดักกลุ่มเยอะการเกียร์เปลี่ยนอะไรได้หรือปากกอดรอบกระบะต้องม
ការពារជាតិនិងអន្តរជាតិទៅការពារសន្តិសុខជាបរតសម្រងហើយដែលជួយអំពីបទវិជានៅសិទ្ធិសន្តិការពារជាតិខ្ញុំមិនដែលបានវិជាឲ្យកម្លាំងអង្គរៈរបស់ខ្ញុំឬក៏អង្គរៈខ្ញុំទៅធ្វើអ្វីដែលជួយអំពីបទវិជាឬអនុសាសន៍ដល់ពូពុះសម្បត្តិទេអានឹងសូមបញ្ជាក់ប៉ុណ្ណឹងលោក This has been confirmed to us by Singaporean officials. I mean, one thing you can say about Hing Wenhing is he has a pretty big house. តាមពិតមានពលរដ្ឋខ្មែរច្រើនណាស់ដែលប្រាប់ថាលោកហ៊ីងប៊ុនហៀងហ្នឹងមានទ្រព្យសម្បត្តិនៅក្រៅប្រទេសដូចជានៅប្រទេសសិង្ហបុរីបើនិយាយពីទ្រព្យរបស់លោកនៅស្រុកខ្មែរវិញលោកហ៊ីងប៊ុនហៀងមានផ្ទះធំណាស់ តែគាត់បានលុយមកពីណាមកសងផ្ទះធំយ៉ាងនេះបើប្រាក់ខែគាត់ចាយមិនទាំងគ្រាន់ផងហ្នឹងបើគាត់ថាគាត់គ្មានលុយនៅក្នុងធនាគារតើគាត់ទុកលុយនៅក្នុងការ៉ុងឬក៏ដាក់ក្រោមកាតេលខ្ញុំជឿជាក់ថាគាត់ច្បាស់ជាទុកលុយនៅក្នុងធនាគារណាមួយជាក់ជាមិនខានបើស្រុកខ្មែរមានច្បាប់ប្រឆាំងអំពើពុករលួយត្រឹមត្រូវនិងបង្កប់ឲ្យមន្ត្រីប្រកាសទ្រព្យសម្បត្តិជាសាធារណៈច្បាស់ណាស់គេនឹងរកឃើញទ្រព្យដែលមន្ត្រីរបបលហ
ដែលបានបញ្ជាឲ្យមន្ត្រីរដ្ឋាភិបាលលោកប្រធានាធិបតីចាប់បាត់បែបនេះគឺគួរឲ្យអស់សំណើចច្បាប់បែបនេះគឺគួរឲ្យអស់សំណើចនិងគ្មានប្រយោជន៍តទៅសោះបើគ្មានការផ្លាស់ប្ដូរទេមន្ត្រីនៅក្នុងរបបលោកហ៊ុនសែននៅតែអាចបន្តលាក់ទ្រព្យសម្បត្តិដែលបានមកពីអំពើពុករលួយនេះតទៅទៀតដល់រាបណាលោកហ៊ុនសែននៅតែបន្តការពារមន្ត្រីរបស់លោកបែបនេះ លោកប្រេតអាដាមស្ថ្លែងទាំងអស់សំណើថានៅពេលនេះវាអាចយឺតពេលហើយសម្រាប់លោកហ៊ីងប៊ុនហៀងក្នុងការដកលុយរបស់គាត់ចេញពីធនាគារអន្តរជាតិនៅបរទេសនោះលោកបន្តថាធនាគារប្រទេសសហបុរីប្រកាសជាចង់រកស៊ីជាមួយសហរដ្ឋអាមេរិកជាជាងរកស៊ីជាមួយលោកហ៊ីងប៊ុនហៀងដែលវាជាជម្រើសរបស់ធនាគារមួយនេះ ចំណែកតំណាងរាស្ត្រសហរដ្ឋអាមេរិកពីខាងគណៈបក្សសាធារណរដ្ឋលោកដេណារ៉ូរ៉ាបាកើធ្លាប់ប្រាប់អាស៊ីសេរីថា ច្បាប់ Global Magnitsky ជាច្បាប់មួយដែលមានចង្កូមវែងមុតស្រួចដែលមានអធិបុលដាក់ទណ្ឌកម្មសេដ្ឋកិច្ចទៅលើបុគ្គលក្នុងជួររដ្ឋាភិបាលនិងក្រុមហ៊ុនសាជីវកម្មទាំងក្នុងស្រុកនិងក្រៅស្រុកដែលទទួលផលពីអំពើពុករលួយក្នុងរបបដឹកនាំរបស់លោកហ៊ុនសែនច្បាប់នេះមានអធិបុលបង្កទ្រព្យសម្បត្តិរឹបអូសទ្រព្យសម្បត្តិហាមឃាត់ការធ្វើពាណិជ្ជកម្មជាមួយសហរដ្ឋអាមេរិកនិងហាមឃាត់ការធ្វើដំណើរមកកាន់សហរដ្ឋអាមេរិកថែមទៀត លោកបន្តថាច្បាប់នេះក៏មានឥទ្ធិពលអាចបង្កទ្រព្យសម្បត្តិជនពុករលួយនិងរំលោភអំណាចទាំងឡាយដែលកំពុងដាក់តម្កល់លុយនៅតាមធនាគារបរទេសក្រៅពីសហរដ្ឋអាមេរិកដែលស្ថិតនៅក្រៅសហរដ្ឋអាមេរិកហើយដែលធនាគារទាំងនោះមានចុះកិច្ចព្រមព្រៀងរកស៊ីជាមួយសហរដ្ឋអាមេរិក
ទោះជាយ៉ាងណាក៏ដោយលោកអាឡែន លូវែនថូតំណាងរាស្ត្រសហរដ្ឋអាមេរិកពីខាងគណៈបកប្រជាធិបតេយ្យបានផ្ដល់អនុសាសន៍ជាចុងក្រោយដល់របបលោកហ៊ុនសែនថាត្រូវតែប្រញាប់ប្រញាល់ស្ដារស្ថានភាពរបស់ប្រទេសឲ្យវិលមករកភាពប្រក្រតីវិញតាមរយៈការដោះលែងលោកកឹមសុខានិងអ្នកទស្សនយោបាយជាច្រើនរូបទៀតជាបន្ទាន់ការអនុញ្ញាតឲ្យគណៈបកសង្គ្រោះជាតិចូលរួមការបោះឆ្នោតនៅពេលខាងមុខអនុញ្ញាតឲ្យអង្គការសង្គមស៊ីវិលនិងបណ្ដាញសារព័ត៌មានឯករាជ្យទាំងឡាយអាចដំណើរការនៅក្នុងប្រទេសឡើងវិញលោកបន្តថាអ្វីដែលសំខាន់ជាងនេះទៅទៀតនោះរបបលោកហ៊ុនសែនត្រូវតែគោរពកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសតែម្ដងបើមិនដូច្នេះទេនោះកុំសង្ឃឹមឲ្យសោះថាសហរដ្ឋអាមេរិកនឹងបន្តធ្វើពាណិជ្ជកម្មជាមួយកម្ពុជាទៀតនោះ All we're saying is we're not going to let you trade with the United States. We're going to put pressure on you when you, if you're going to យើងគ្មានផ្លូវអនុញ្ញាតឲ្យរបបអ្នកឯងមករកស៊ីជាមួយនឹងសហរដ្ឋអាមេរិកបាននោះទេហើយយើងក៏នឹងបន្តដាក់សម្ពាធបន្ថែមទៀតទៅលើរបបអ្នកឯងប្រសិនបើអ្នកឯងមិនកែខ្លួនយើងនឹងបន្តបង្កក់ទ្រព្យសម្បត្តិរបស់អ្នកឯងថែមទៀតប្រសិនបើមានតម្កល់នៅសហរដ្ឋអាមេរិកសហរដ្ឋអាមេរិកនឹងមិនអនុញ្ញាតឲ្យមានការរំលោភសិទ្ធិមនុស្សកើតឡើងនៅកម្ពុជានោះទេអញ្ចឹងហើយបានជាសហរដ្ឋអាមេរិកប្រើវិធានការច្បាប់ដូចនេះនោះខ្ញុំអត់ខ្វល់ទៅនឹងអ្វីដែលលោកហ៊ុនសែនកំពុងតែព្យាយាមដោះសារនោះទេនិយាយឲ្យខ្លីបើលោកហ៊ុនសែនបញ្ឈប់សកម្មភាពបំផ្លាញគោលការណ៍ប្រជាធិបតេយ្យហើយស្ដារស្ថានភាពនយោបាយឡើងវិញពេលនោះសហរដ្ឋអាមេរិកក៏ឈប់ដាក់ទណ្ឌកម្មទៀតដែរលោកបន្តថានៅពេលដែលសេចក្តីព្រាងច្បាប់ស្តីពីប្រជាធិបតេយ្យនៅកម្ពុជាឆ្នាំ2018លេខ HR 5754ចូលជាធរមានហើយពេលនោះមន្ត្រីជាន់ខ្ពស់នៃរបបក្រុងភ្នំពេញរួមទាំងលោកហ៊ុនសែនផងដែរនឹងកាន់តែទទួលទណ្ឌកម្មដ៏ឈឺចុកចាប់ថែមទៀតខ្ញុំតាំងសារ៉ាដាអាស៊ីសេរីពីរដ្ឋធានី Washington បាទតើតើក្នុងករណីដាក់ទណ្ឌកម្មនេះដែរលោកឧត្តមសេនីយ៍ផ្កាយមាស4ហៀងមុនហៀងដែលសារ៉ាអាមេរិកបានបង្កអត្រាសម្បត្តិនិងហាមិនឲ្យជនជាតិអាមេរិករកស៊ីជាមួយនោះបានចេញលិខិតឆ្លើយតបទៅវិធានការរបស់អាមេរិកវិញថាលោកមិនមែនជាបរតអាមេរិកកាំងទេដូច្នេះលោកមិនចាំបាច់ត្រូវគោរពច្បាប់អាមេរិកកាំងឡើយក៏ប៉ុន្តែនៅវិភាគលើកឡើងថាបញ្ហាសម្លាប់មនុស្សនិងសិទ្ធិមនុស្សគឺជាសិលធម៌និងជាបញ្ហាមនុស្សជាតិទោះជាលោកហ៊ីងមិនហៀងមិនមែនជាបរតអាមេរិកកាំងក្តីប៉ុន្តែសារ៉ាអាមេរិកមានកាតព្វកិច្ចក្នុងការឃ្លាំមើលការរំលោភសិទ្ធិមនុស្សនៅកម្ពុជាអ្នកវិភាគចាត់ទុកលិខិតរបស់លោកហ៊ីងមុនហៀងអគ្គមេបញ្ជាការរងខេមរៈភូមិន្ទនិងជាមេបញ្ជាការបញ្ជាការដ្ឋានអង្គរៈលោកហ៊ុនសែនឆ្លើយតបទៅសារ៉ាអាមេរិកវិញនេះក្រន់តែជាការចង់បិទបាំងការពិតដែលលោកបានប្រព្រឹត្តកន្លងមកតែប៉ុណ្ណោះអ្នកវិភាគនយោបាយលោកបណ្ឌិតឡាវម៉ុងហៃមានប្រសាសន៍ថាបញ្ហាសិទ្ធិមនុស្សគឺជាគុណតម្លៃរបស់មនុស្សជាតិទាំងមូលហើយរបបលោកហ៊ុនសែនចូលកាតព្វកិច្ចនៅក្នុងអង្គការសហប្រជាជាតិក្នុងការបញ្ញាចិត្តគោរពសិទ្ធិមនុស្សនៅកម្ពុជាក្រៅពីនេះទៀតសហរដ្ឋអាមេរិកក៏ជាមហាអំណាចបានអនុម័តគាំទ្រលើកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1991ដែលកម្ពុជាបានបញ្ញាចិត្តអនុវត្តកិច្ចព្រមព្រៀងនេះលោកបន្ថែមថាអាមេរិកបានសម្រេចដាក់ទណ្ឌកម្មលើលោកហ៊ីងមុនហៀងជាមនុស្សទី1ក្នុងរបបលោកហ៊ុនសែននោះក៏អាមេរិកមានហេតុផលជាក់លាក់របស់ខ្លួនដែរមុននឹងសម្រេចប្រកាសដាក់ទណ្ឌកម្មបង្កក្របសម្បត្តិនិងមិនឲ្យលោកហ៊ីងមុនហៀងជន់ទឹកដីរបស់អាមេរិកនោះក៏ជំនន់ក៏ពលពលនោះគេចង់ចាប់ដែរពលពលនោះទៅតាប់ទោះនៅប្រទេសកាណាដាទោះមានច្បាប់ប្រទេសកាណាដានឹងចៃអត់ទីដែរដាក់ទណ្ឌកម្មទៅដល់ដែរឲ្យជន់ដែរបលៃឧស្សាហ៍អានោះគឺប្រព័ន្ធតុលាការគេនឹងគេអាចក៏នោះបាទគាត់នឹងគេឲ្យគុណសម្រាប់ថានឹងមិនត្រូវទៅប្រឡាប់ប្រឡាយទូសាសទេប្រឡាយទូសាសមិនតែជួនជាតិគេតែប៉ុណ្្នឹងទេជួនជាតិទៀតដល់បើតែការប្រព្រឹត្តក៏ដែរបាត់មើលថាប្រឡាយទូសាសឬក៏ប្រឆាំងមនុស្សជាតិហ្នឹងមិនជាមួយគ្នាហ្នឹងបាទអាហ្នឹងគេជួយច្បាប់ចឹងទៅជួនជាតិជាតិមូលគឺច្បាប់ជាតិសម្ដីសម្ដែងឆន្ទៈរបស់ប្រជាជាតិមូលមួយហ្នឹងគឺចេះប្រជាជាតិជាតិមូលកាណាដាជាមូលហ្នឹងក៏ដូចជាសាររដ្ឋមន្ត្រីគេគឺពាក់ព័ន្ធតសិលធម៌នៅក្នុងពិភពលោកដែរមនុស្សជាតិទាំងមូលលោកហ៊ីងមុនហៀងបានចេញលិខិតឆ្លើយតបទៅសារអាមេរិកដោយលើកឡើងចំនួន6ចំណុចដូចជាក្នុងជីវិតរបស់លោកគឺលោកចង់ធ្វើជាមិត្តរបស់អាមេរិកណាស់ក៏ប៉ុន្តែលោកមានឆន្ទៈយ៉ាងមុតមមរក្សាការពារសុខសន្តិភាពជូនប្រជាពលរដ្ឋចដាច់ខាតនិងត្រៀមវាយបកទៅលើជនអាមេរិកណាដែលមិនគោរពអធិបតេយ្យភាពនៃប្រទេសឯករាជ្យមួយព្រមទាំងមហិច្ឆតាឈ្លានពានមកលើកម្ពុជាលោកបញ្ជាក់ទៀតថាថ្មីត្បិតតែលោកចង់ធ្វើជាមិត្តជាមួយអាមេរិកពិតមែនតែលោកមិនមែនជាពលរដ្ឋអាមេរិកទេលោកជាពលរដ្ឋខ្មែរប្រការនេះលោកមិនចាំបាច់ត្រូវគោរពច្បាប់របស់អាមេរិកឡើយចំពោះបញ្ហាទ្រព្យសម្បត្តិវិញលោកហ៊ីងមុនហៀងលើកឡើងថាលោកគ្មានទ្រព្យសម្បត្តិសម្រាប់រក្សាទុកឲ្យអាមេរិកបង្កឡើយបើរកឃើញថាទ្រព្យសម្បត្តិរបស់លោកមានទុកនៅអាមេរិកមែននោះសូមអាមេរិកបង្កឲ្យបានលឿនបំផុតទៅចុះលោកហ៊ីងមុនហៀងបញ្ជាក់ជាថ្មីថាលោកត្រៀមខ្លួនជាស្រេចដើម្បីទប់ស្កាត់នឹងប្រឆាំងដាច់ខាតចំពោះជនកបតជាតិនិងបកពួកប្រឆាំងធ្វើបដិវត្តពណ៌នៅកម្ពុជាមានបរទេសនៅពីក្រោយខ្នងនឹងករណីផ្សេងៗទៀត
อาซีนจะได้มาได้จากเจ้าโลหิตมันเฮียงในใบสมการพันยลบันท้ายปีโลกบานเต ในทางไทยที่ตะบนมิถุนาก็ปันตายโลกบันปราวิสุบารังการปิดให้ที่ตะบนมิถุนาถ้าโลกมันดาลบางรมโลกสิทธิมนุษย์เอาไว้เตะโลกอาหางทาเอาไว้ดันโลกมันทเวกันลงหมอกคือทเวตามันเจียโลกหงสายตายปันหนอในแต่เกิดเมื่อตายเวลาฮันพอลเลยได้ดักลมเยอะเหมือนเลี้ยงไอ้การก็รู้แต่มนุษย์ผู้ใดจะสบายมีจีจุนวิ่งกลางได้จะย้อนได้ตะลีพอมีจีจุนเรื่องก็รุมโลกตึกนามวยได้คือไอ้ปากกอลล์สารมีจีจุนนะอาสา แต่ว่าได้ยังมากกว่ามีแต่เรียบจังอย่างไม่อยากรู้จะสักกอดได้ก็กอดมาในสไลด์ไปเชียร์ไปเลยสกอตโลกกับจังหวัดไหนหรือสกอตสักกอดแต่มันมีประการใดต้องมาพูดมีประการใดจะคือมีฮาร์กุนอะไรด้วยโอ้กันมาที่ไหนไปโอ้คนไปแต่มาจานไอ้จิมพอยบอกหลังเฟลก็อาจจะหลังแต่งงี้ได้บ้างโอ้ปานในรูปเนื้อปานนั่นเดือดต่างหากเป็นควายการดักตุ่มเดียกการกีบเปียมอะไรใช่หรือสกอตรอบกันบ้างต้องมาย่อยจับมวยโอ้ในปราบตามไรก็ ดูใบจะแบบนี้ก็ได้ในขนมสิ่งใดสมรจอบสารอเมริกการพิจารณาที่ดับปีมิถุนาบรรพกาศดาตนกรรมเลยโลหิตมันเหี่ยงได้เชื่อมนุษย์จำนวนระบาดโลหิตสายนุกบรรเลือกล้างพิพายหาจิตรันได้โลกประพฤติบัลลังก์จิตรันเนี่ยเปิดกันลองหมอกขนมนุกรูมเมียนการมาเชี่ยกองกำลังปลายอำเภอหังซาในชนามปีปอนอับใบการเวทดอมดำนางเรียปีรูปในชนามปีปอนอับพรำนังกาบอกรอบใบจะเลยวงปัตตกอหังซากาลปีชนามกายสับปีดังดึกน้อมได้โลกสามรังสีถวายมนุษย์จิตรันเนี่ยสลับหนึ่งระบบ ขนมลูกก็มีจนเกียรติอเมริกมือรูปพองนี่ไปย่องตามสิ่งใดประกาศระบบสหรัฐอเมริกเนี่ยคลอมเมอร์ภายในอภิวัตสังคมโลกบันทึกเมียนี่มีประสาทาเมียนมันไตรเซนเตียกายปลายก็ปันไตวิธีนาการบรรจบอเมริกนั่งดัตตนกรรมเตลเลอร์มันไตรเซนเตียบัสันเชียระบบโลหิตสายมันกายปลายเตนุบัสันเชียสถานที่ในการถูกโน้ตเวียนังไอปักปอลดาวกรมหุ่นรอซีเซนเซียบางอย่างเรื่องที่ฮอลโดยจินตนาการปฏิคลาหรือปักปอลดาวกรมหุ่นดาวรอซีจมวยนั่งปฏิโนตีฉันกังนากรมหุ่นนั่งไตรรอซีจ
ហើយការដាក់តន្តកម្មនេះជាការដាស់ស្មារតីឲ្យលោកហ៊ុនសែនឲ្យងាកមកដឹកនាំប្រទេសដើរតាមគន្លងប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនីតិរដ្ឋនិងលុបបំបាត់នៅរាល់ទម្រង់ការសម្លាប់មនុស្សក្រៅប្រព័ន្ធច្បាប់ដែលជាទង្វើផ្ទុយពីគោលការណ៍សិទ្ធិមនុស្សអន្តរជាតិនិងច្បាប់ជាតិអន្តរជាតិបើពុំនោះទេលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏ជាគោលដៅដ៏សំខាន់ដែលអាមេរិកនឹងដាក់តន្តកម្មដោយគ្នានេះដែរ បាទលោកនាយកទីមេត្រីតេតតងទៅនឹងការតែងតាំងផ្លាស់ប្តូរតួនាទីមន្ត្រីយោធានៅក្នុងរបបលោកហ៊ុនសែនវិញនិវិភាកនយោបាយលើកឡើងថារបបលោកហ៊ុនសែននៅតែនិយមតែងតាំងមន្ត្រីតាមបែបគ្រួសារនិយមការយល់ឃើញបែបនេះដោយសារការប្រកុលដំណែងមេតុកំពូលឲ្យទៅកូនប្រុសរបស់លោកនិងមនុស្សចំណិតរបស់លោកដែលជាការរៀបចំទុកមុនការបោះឆ្នោតព្រោះថាលោកហ៊ុនសែនចាប់ផ្ដើមបន្ទុកចិត្តមនុស្សនៅក្នុងបករបស់ខ្លួនក្រៅពីកូនប្រុសបង្កើតរបស់លោក
ังโลกสายสุขาหนึ่งโลหิตมันนัยอาจมโนดำนายเมตโตกมปูอย่างใบได้ตรัยตะโชชโมดำนางเรียมันต้อนไอจัดตกจะพลกาเตโดยสามันต้อนเจ้าการปาริชัดโดยสามันต้อนเจ้าการปาริชัดเลือกประกาศระบาดระมันตรัยบาทลงมือนเรศอริกาปอร์มินีประเทศกรมเนี่ยวิเพื่อไว้ขมิ้นโลกห้องวิตูสังเกตเคยทาตุ่มลอบในการดักนอมใบกรัวซาหนึ่งปะปุ่นในยมเนื้อแต่เมียนประชีพไรสำหรับเนี่ยการอำนาจสับไงโลบันแทนทานนี่คือจิตตมลอดในเปจจบัชนาทมาดอลคือระบอบกรองพนมปิงตั้งแต่ทั่วการดอโดมันตรโยเทียหายดักสายสลายนาได้สนตนึงลงในรัมตรหนแสนเอาอนอบกระดับกองตัวลูกห้องวิตูบรรทออทาการีบจอมดำในเมตบกัมปูลกัมปูลอ้อยก้นโปรชบองระบอบลูกหนแสนคือลูกหุ่นมาแนดแต่เมียนดำในกัมปูสเอชการอบมันออกแต่หายนี่หนึ่งการดำล้างดำในดอนลูกไซสขาอาจิก้าบางฮางทาลูนิรามันตรหนแสนเมียนกาปรุยบารอมจมปูกาบัดบองอำนาจเจ็บหมอชงเอาติดดาวดึงเคยในการล้างดำในดำล้างดำในนี่เกี่ยวกันจะแต่โดสัตว์เนี่ยยึดแต่เราชงไงชงไงดักโกนทุนทุนไอ้เนี่ยดึงเคยจะสบายจังมาดำล้างดำในดอลลูกคนมาในตีให้กาดำล้างดำในนี่มันเป็นเรื่องในใจตอนนี้คือจีการกรงตกมวยการกรงตกนี่คือมีในทางคือจีการกรงตกมวยได้ก่อนนั่งอาจจะเฟอร์แนวไปแต่เจ็บหมอชงเอาลูกเตี๋ยบังรถมันไตรกระซุ่งกาเปียจีดบานสำไรอ้อยลูกหุ่นมาแนทคลายเจียแกะเมียบัญชีการร้องในกล้องยุทธปลแคมระภูมิน
ជានាយសេនាធិការចម្រោះស្ដីទីអគ្គបញ្ជាការដ្ឋាននិងជាមេបញ្ជាការកងទ័ពជើងគោកស្ដីទីដោយបន្ថែមពីលើមុខងារបច្ចុប្បន្នរបស់លោកដែលមានស្រាប់យ៉ាងតិចបួនទៅហើយនោះតំណែងថ្មីរបស់លោកហ៊ុនម៉ាណែតនេះគឺយកពីមេទ័ពពីររូបកលុកគុនគីមជាអគ្គមេបញ្ជាការរងនាយសេនាធិការចម្រោះនៃកងយុទ្ធពលខេមរៈភូមិន្ទ នឹងលោកមេសភាជាអគ្គមេបញ្ជាការរងកងយុទ្ធពលខេមរៈភូមិន្ទមេបញ្ជាការកងទ័ពជើងគោកដែលនឹងត្រូវទៅឈោះឈ្មោះជាតំណាងរាស្ត្រដូចគ្នាក្រៅពីតំណែងទាំងនេះលោកហ៊ុនម៉ាណែតកំពុងតែកាន់តំណែងជាមេបញ្ជាការរងកងទ័ពជើងគោកជាមេបញ្ជាការរងនៃកងអង្គរៈជាមេបញ្ជាការនៃកងកម្លាំងពិសេសប្រឆាំងភេរវកម្មនិងជានាយរងសេនាធិការចម្រុះនៃកងយុទ្ធពលខេមរៈភូមិន្ទ ចំណែកឯមេបញ្ជាការនៃកងរាជវុធហត្ថលើផ្ទៃប្រទេសនិងជាអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទលោកសៅសុខាក៏បានទទួលភារកិច្ចបន្ថែមដើម្បីឡើងកាន់តួនាទីថែមទៅជាអគ្គមេបញ្ជាការស្ដីទីនៃកងយុទ្ធពលខេមរៈភូមិន្ទគឺកាន់តំណែងជំនួសនាយឧត្តមសេនីយ៍ផ្កាយ៤លោកប៉ុលសរឿនជាអគ្គមេបញ្ជាការនៃកងយុទ្ធពលខេមរៈភូមិន្ទដែលត្រូវទៅឈោះឈ្មោះជាតំណាងរាស្ត្រឲ្យបកកណ្ដាលណាយដែរ លោកសៅសុខាធ្លាប់ជាជំនួយការផ្ទាល់របស់លោកហ៊ុនសែនកាលពីអំឡុងទសវត្សឆ្នាំ1960ដែលមានដំណើរជាអគ្គបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសនិងជាប្រធានគណៈកម្មការបង្ក្រាបបទល្មើសព្រៃឈើនៅទូទាំងប្រទេសហើយត្រូវបានផ្ដល់សិទ្ធិជាពិសេសពីលោកនាយរដ្ឋមន្ត្រីហ៊ុនសែនកាលពីខែកុម្ភៈឆ្នាំ2016ឲ្យបាញ់គ្រាប់កំជ្រួយរ៉ុកកែតពីលើអធំភេកជ្ជៈដើម្បីបង្ក្រាបឈ្មួញឈើខុសច្បាប់ ក៏ប៉ុន្តែរហូតមកដល់ពេលនេះមិនទាន់មានសេចក្តីរាយការណ៍ណាមួយថាលោកសៅសុខាបានបាញ់គ្រាប់កំជ្រួយរ៉ុកកែតនោះបានមួយគ្រាប់នៅឡើយទេហើយតាំងតែពីមានការព្រមានរបស់លោកហ៊ុនសែនដែលថាបង្ក្រាបឈ្មួញឈើនោះមកអង្គការអន្តរជាតិនៅទីក្រុងឡុងប្រទេសអង់គ្លេសឈ្មោះទីភ្នាក់ងារស៊ើបអង្កេតបរិស្ថានឬ EIA បានចេញរបាយការណ៍មួយកាលពីថ្ងៃទី8ខែឧសភាឆ្នាំ2017រកឃើញថាមន្ត្រីអាជ្ញាធរពុករលួយនៃប្រទេសកម្ពុជានិងប្រទេសវៀតណាមបានទទួលយកប្រាក់សំណូករាប់លានដុល្លារសហរដ្ឋអាមេរិកពីឈ្មួញឈើជាថ្នូរឲ្យកាត់ព្រៃឈើនៅក្នុងតំបន់ព្រៃអភិរក្សនៅក្នុងប្រទេសកម្ពុជាដូចជានៅតំបន់ឧទ្យានជាតិវីរៈជ័យនិងអនុញ្ញាតឲ្យនាំឈើខុសច្បាប់ចេញទៅប្រទេសវៀតណាមរួមទាំងជួយប្រែក្លាយធ្វើឲ្យឈើខុសច្បាប់ទាំងនោះទៅ
ដែលមានតម្លៃរាប់សិបលានដុល្លារ ជុំវិញការដំឡើងមុខតំណែងថ្មីឲ្យគ្រួសារនិងមនុស្សជំនិតរបស់លោកហ៊ុនសែនអ្នកនាំពាក្យក្រសួងការពារជាតិលោកឈុំសជាតិត្រូវបានសារព័ត៌មានក្នុងស្រុកស្រង់សម្ដីថាលោកបានឃើញប្រកាសតែងតាំងរបស់រដ្ឋមន្ត្រីរួចទៅហើយក៏ប៉ុន្តែនៅមិនទាន់អាចចាត់ទុកថាជាបានការនៅឡើយទេដោយសារតែប្រកាសនោះមានតែត្រាហត្ថលេខានិងឈ្មោះរបស់រដ្ឋមន្ត្រីការពារជាតិលោកទៀបាញ់តែមិនទាន់ចុះកាលបរិច្ឆេទដូច្នេះលោកមិនអាចធ្វើអត្ថាធិប្
ានទីមួយរដ្ឋសភាលោកហ៊ីងសុកសានយល់ថាការបន្ថែមទួនាទីនៅក្នុងជួរកម្លាំងប្រដាប់អាវុធឲ្យទៅមនុស្សជំនិតនិងកូនប្រុសរបស់លោកហ៊ុនសែនបែបនេះគឺជាការពង្រឹងអំណាចផ្ទៃក្នុងបកពង្រឹងអំណាចយោធានៅក្នុងការដឹកនាំប្រទេសនិងអាចជាការរៀបចំបន្តអំណាចពីឪពុកទៅកូនលោកហ៊ីងសុកសានបន្តថាបើគ្មានការទប់ស្កាត់ទេរបបក្រុងភ្នំពេញនឹងអាចឈានទៅដឹកនាំប្រទេសបែបផ្ដាច់ការមួយទៀតខ្ញុំយល់ឃើញថាការធ្វើបែបនេះហាក់បីដូចជាមិនបានផ្ដល់ឬក៏ការលើកទឹកចិត្តដល់មន្ត្រីមួយចំនួនដែលខំធ្វើកិច្ចការឬក៏ធ្វើការងារជួនជាតិជួនជាប្រវត្តិនឹងយូរឆ្នាំហើយបែរជាលើកដាក់តែឲ្យក្រុមគ្រួសារសាច់ញាតិរបស់កូនហើយជាពិសេសអំណាចបានគល់ឲ្យតែកូនប្រុសរបស់គាត់ដដែលការងារច្រើនមកចឹងវាឃើញបង្ហាញថាកងកម្លាំងប្រវត្តិក៏ដូចជាមន្ត្រីមួយចំនួនហាក់បីដូចជាបាក់ទឹកចិត្តទៅវិញបាទខ្វះការលើកទឹកចិត្តបាទជាធ្វើគាត់បាទទឹកចិត្តទៅការបន្ថែមតំណែងកំពូលក្នុងជួរកងទ័ពដល់កូនប្រុសខ្លួនឯងបែបនេះវាផ្ទុយស្រឡះទៅនឹងសាររបស់លោកហ៊ុនសែនខ្លួនឯងដែលទើបតែនឹងដាស់តឿនមន្ត្រីតាមស្ថាប័នរដ្ឋកាលពីថ្ងៃទី5ខែមិថុនាឆ្នាំ2018កន្លងទៅនេះក្នុងពេលដែលចេញសញ្ញាបត្រដល់សិស្សមន្ត្រីសាលាភូមិរដ្ឋបាលថាឲ្យបញ្ឈប់វប្បធម៌បកពួកនិងគ្រួសារនិយមក្នុងការតែងតាំងមន្ត្រីនេះការតែងតាំងរបៀបបកពួកនិយមគ្រួសារនិយមណាមួយវាមិនត្រូវទទួលបាននៅការស្វាគមន៍ពីសំណាក់មន្ត្រីនៅក្រៅអាវាតរបស់យើងនោះទេចំណុចនេះក៏រំលឹកដាស់តឿនចំពោះថ្នាក់ដឹកនាំតាមស្ថាប័ននិងការរំលឹកដាស់តឿនចំពោះថ្នាក់ខេត្តរាជធានីដែលត្រូវតែងតាំងយ៉ាងណាឲ្យស្របហើយយល់ល្អការបើកឲ្យមានការប្រឡងប្រជែងដោយស្មារតីគឺជាការល្អបំផុតហើយ
ក៏ប៉ុន្តែអ្នកសិក្សាស្រាវជ្រាវការអភិវឌ្ឍសង្គមលោកបណ្ឌិតមាសនេះមិនភ្ញាក់ផ្អើលនឹងការនិយាយផ្សេងធ្វើផ្សឹងរបស់លោកហ៊ុនសែនដូច្នេះនោះឡើយព្រោះនេះជាវប្បធម៌របស់របបលោកតាំងតពីដើមមកម្ល៉េះតាមទម្លាប់ដឹកនាំបែបផ្តាច់ការមេដឹកនាំផ្តាច់ការនៅទីណាក៏ប្រកាន់ខ្ជាប់នៅវប្បធម៌ដំឡើងឋានៈកូនចៅនិងក្រុមគ្រួសារខ្លួនឲ្យកាន់តំណែងដឹកនាំប្រទេសជំនួសខ្លួនទោះជាមន្ត្រីក្នុងជួរប
ែងធំធំក្នុងពេលដ៏ខ្លីបែបនេះគឺលោកហ៊ុនសែនត្រួសត្រាយផ្លូវដើម្បីឲ្យកូនគាត់អាចជំនួសតំណែងគាត់នៅថ្ងៃណាមួយការចាត់តាំងឯកសម្បត្តិមួយដែរមកដល់វិកំណងដោយជាបាញ់មុខក្រងនឹងសម្រិទ្ធសមាជិកកូនរបស់គាត់ដើម្បីឲ្យអាចទៅកាន់តំណែងណាមួយដែលប្រធានក្រុមអ្នកវិភាគវ័យក្មេងលោកហងវិទូផ្ដាល់ជាទស្សនៈថាការបន្ថែមទួនាទីបែបនេះអាចធ្វើឲ្យមានការបែកបាក់ផ្ទៃក្នុងព្រោះមន្ត្រីស្មោះស្ម័គ្រនៅក្នុងជួរគណៈបកកណ្ដាលអំណាចខ្លះអាចអន់ចិត្តដោយសារតែអ្នកមានសមត្ថភាពពិតប្រាកដគ្មានឱកាសទទួលបានតំណែងធំធំរបស់ជាតិហើយបង្ហាញឲ្យពលរដ្ឋឃើញថាលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាហាក់មានតែសម្បកព្រោះតំណែងធំធំកំពូលនៅក្នុងជួរកងទ័ពត្រូវបានចាំផ្ដាល់ទៅឲ្យកូនប្រុសលោកនាយរដ្ឋមន្ត្រីអស់ទៅហើយខ្ញុំបាទមួងណារ៉េតអាស៊ីសេរីរដ្ឋធានី Washington អាស៊ីសេរីបាទលោកនាយកទីមេត្រីតើតើនៅរឿងបោះឆ្នោតវិញគឺអ្នកខ្លោមើលការបោះឆ្នោតបញ្ជាក់ថាគ្មានច្បាប់ណាដែលចែងថាអ្នកបង្ហោះសារមិនទៅបោះឆ្នោតគឺមានទោសឬត្រូវរងការស្ដីបន្ទោសពីសមត្ថកិច្ចនោះទេសង្គមស៊ីវិលយល់ថាបើសិនជាគ្មានច្បាប់ចែងហើយសមត្ថកិច្ចនៅតែហាមឃាត់ពលរដ្ឋមិនឲ្យបញ្ចេញមតិនោះគឺជាការបំបិតសិទ្ធិសេរីភាពបញ្ចេញមតិរបស់ពលរដ្ឋបាទអ្នកស្រីម៉ៅសុធានីរាយការណ៍ព័ត៌មាននេះអ្នកសម្រាប់សម្រួលផ្នែកអង្គទេសនៃអង្គការ Confrel លោកកនសវាងបានហៅការប្រមានចាត់វិធានការលើប្រជាពលរដ្ឋដែលបង្ខំសារមិនចូលរួមការបោះឆ្នោតថាជារឿងមិនត្រឹមត្រូវលោកកនសវាងថាម្ចាស់ឆ្នោតមានសិទ្ធិសម្រេចចិត្តបង្ហាញពីឆន្ទៈរបស់ខ្លួនព្រោះធម្មតាការហាមឃាត់ឬចំណុចណាមួយគាត់ថាវាស្ថិតនៅលើផ្លូវច្បាប់ណាដែលមានការហាមឃាត់ហើយបើសិនជាច្បាប់អត់មានការចែងតែអត់មានការហាមឃាត់ទេហើយបើតែជារដ្ឋបតឹងពីអស់ហ្នឹងគឺជារឿងបញ្ហាតាក់ទងរឿងសេរីភាពហើយអាហ្នឹងគឺថារដ្ឋបတ်នៅសេរីភាពក្នុងការបញ្ចេញមតិហើយអញ្ចឹងបង្ហាញថាតើសេរីភាពក្នុងការបញ្ចេញមតិនៅរបស់យើងហ្នឹងនៅក្នុងកម្រិតណាអានេះវាជាសំណួរដែលសួរមួយតាក់ទងលើសេរីភាពក្នុងការបញ្ចេញមតិជាអគ្គស្នងការរងនឹងជាអ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិលោកគៀតចន្ទរិទ្ធត្រូវបានសារព័ត៌មានភ្នំពេញប៉ុស្តិ៍ត្រង់សម្ដីថាសមត្ថកិច្ចនឹងស្រាវជ្រាវរកក្រុមអ្នកប្រាប្រាបណ្ដាញសង្គម Facebook ដែលចូលរួមធ្វើយុទ្ធនាការមិនដីស្អាតក្នុងការពហិការការបោះឆ្នោតចាលោកគៀតចន្ទរិទ្ធបន្តថានគរបាលនឹងធ្វើការស្រាវជ្រាវរកក្រុមអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ដែលបានបង្ហោះសារថាខ្លួនមិនទៅបោះឆ្នោតដើម្បីធ្វើការណែនាំអប់រំហើយថាបើពួកគេនៅតែបន្តសកម្មភាពនោះអាជ្ញាធរនឹងចាត់វិធានការតាមផ្លូវច្បាប់ចាអ្នកនាំពាក្យនគរបាលជាតិរូបនេះហៅសកម្មភាពនេះថាជាការអំពាវនាវនិងឃោសនាឲ្យប្រជាពលរដ្ឋធ្វើពហិការមិនទៅបោះឆ្នោតអតីតមេបកប្រឆាំងនិងជាប្រធានចលនាសង្គមជាតិលោកសំរងស៊ីបានបន្តអំពាវនាវឲ្យប្រជាពលរដ្ឋធ្វើពហិការការបោះឆ្នោតដោយលោកអះអាងថាការបោះឆ្នោតដែលគ្មានវត្តមានបកប្រឆាំងគឺជាការបោះឆ្នោតក្លែងក្លាយនិងមិនស្របច្បាប់ដែលសាររបបក្រុងភ្នំពេញបានបំបិតឆន្ទៈប្រជាពលរដ្ឋជាង3លាននាក់ដែលគាំទ្រគណៈបកប្រឆាំងចាក់ក្រោយដែលលោកសំរងស៊ីប្រកាសយុទ្ធនាការម្រាមដៃស្អាតនេះរួចប្រជាពលរដ្ឋជាច្រើនបានបង្ខំសារក្នុងបណ្ដាញសង្គម Facebook របស់ខ្លួនថាពួកគេនឹងមិនទៅបោះឆ្នោតថ្ងៃ29ខែកក្កដាខាងមុខដោយសារតែគ្មានគណៈបកដែលពួកគេពេញចិត្តឬដោយសាររបបក្រុងភ្នំពេញបានបំផ្លាញឬគល់ប្រជាធិបតេយ្យហើយពួកគេមិនពេញចិត្តនឹងការបោះឆ្នោតលែងសើចនោះជាដើមចំណែកឯសកម្មជនគណៈបកនយោបាយទាំង20ដែលមានឈ្មោះចូលរួមការប្រកួតប្រជែងក៏បាននាំគ្នាបង្ហោះសារជាអក្សរនិងវីដេអូពីការចូលរួមការបោះឆ្នោតជាតិនៅថ្ងៃទី29ខែកក្កដាខាងមុខចាទោះជាយ៉ាងណាក៏ដោយលោកគៀតចន្ទរិទ្ធមិនបានបង្ហាញថាការបង្ហោះសារថាមិនទៅបោះឆ្នោតខុសនឹងច្បាប់អ្វីឬក៏មេត្រាណាមួយពិតប្រាកដនោះទេអសីស្រីបានព្យាយាមទូរស័ព្ទសុំការបំភ្លឺបន្ថែមជុំវិញការលើកឡើងរបស់លោកគិតចន្ទរិទ្ធនេះក៏ប៉ុន្តែមិនមានអ្នកលើកទូរស័ព្ទសមាជិកក្រុមអ្នកវិភាគវ័យក្មេងលោកបងដែតយល់ថាសកម្មភាពមន្ត្រីនគរបាលជាន់ខ្ពស់គម្រាមបរិបត្តិបែបនេះគឺមិនបានចំណេញដល់របបក្រុងភ្នំពេញទេក៏ប៉ុន្តែផ្ទុយទៅវិញ
លោកថាបានបង្ហាញឲ្យប្រជាប្រដ្ឋឃើញថារបបក្រុងភ្នំពេញ កំពុងបារម្ភខ្លាំងខ្លាចរងសម្ពាធពីអន្តរជាតិតាមរយៈប្រជាប្រដ្ឋបង្ហាញឆន្ទៈមិនទៅបោះឆ្នោតហើយទៅពេលដែលបោះឆ្នោតហើយមានចំនួនតិចជាងប្រជាប្រដ្ឋដែលមិនទៅចូលរួមបោះឆ្នោតរដ្ឋាភិបាលបច្ចុប្បន្នគឺគាត់មានការភ័យខ្លាចភ័យខ្លាចយ៉ាងម៉េចអន្តរជាតិគេអត់ទទួលស្គាល់អញ្ចឹងក៏មានតែធ្វើវិធីសាស្ត្រហ្នឹងគឺគម្រាមធ្វើយ៉ាងណាកុំឲ្យប្រជាប្រដ្ឋហ្នឹងបង្ហោះសារតតគ្នាដែលធ្
ងចុះទៅពន្យល់ប្រជាពលរដ្ឋដល់មូលដ្ឋានឲ្យទៅបោះឆ្នោតរបបក្រុងភ្នំពេញនិងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតគូជប់មកក៏បានខិតខំយកចិត្តទុកដាក់កម្មករបន្ថែមទៀតដោយផ្ដល់ថ្ងៃឈប់សម្រាកខុសពីធម្មតាគឺឲ្យឈប់សម្រាក3ថ្ងៃដើម្បីឲ្យកម្មករទៅចូលរួមការបោះឆ្នោតចារអ្នកវិភាគយល់ឃើញថាសកម្មភាពទាំងនេះគឺមិនបានផ្ដល់ផលចំណេញដល់របបក្រុងភ្នំពេញទេក៏ប៉ុន្តែសកម្មភាពនេះក៏ជាការបង្ហាញឲ្យប្រជាពលរដ្ឋឃើញកាន់តែច្បាស់អំពីកិច្ចខំព្យាយាមដើម្បីចង់បានសន្តិភាពពីប្រជាពលរដ្ឋចារនាងខ្ញុំមកសធានីអាស៊ីសេរីប្រធាននី Washington បាទលោកអ្នកនាងជាទីមេត្រីដំណាងនេះសហរដ្ឋអាមេរិកចំនួន8រូបបានសរសេរលិខិតមួយច្បាប់ទៅឯអគ្គរដ្ឋទូតអាមេរិកប្រចាំនៅកម្ពុជាលោក William Hay ដើម្បីស្នើឲ្យអគ្គរដ្ឋទូតរូបនេះបន្តការតស៊ូមតិទៅទៀតដើម្បីឲ្យមានការដោះលែងអតីតអ្នករាយការណ៍ព័ត៌មានស៊ីសេរី2រូបដែលកំពុងត្រូវបានឃុំខ្លួនក្នុងពន្ធនាគារដោយសារតែអាញាធរនៃរបបក្រុងភ្នំពេញមន្ត្រីសិទ្ធិមនុស្សក្នុងស្រុកគាំទ្រការអន្តរាគមន៍របស់អាមេរិកព្រោះពួកគេទាំងពីរនាក់មិនបានប្រព្រឹត្តកំហុសដោយការចោទប្រកាន់របស់អាញាធរក្រុងភ្នំពេញឡើយលោកសេកបណ្ឌិតរាយការណ៍ព័ត៌មាននេះដំណាងរាជសហរដ្ឋអាមេរិកដែលជំរុញឲ្យលោក William Hay តស៊ូមតិឲ្យមានការដោះលែងអតីតអ្នករាយការណ៍ព័ត៌មានឲ្យអាស៊ីសេរីរួមមានលោក Alan Lowenthal លោក Steve Chabot លោក Taylor និងដំណាងរាជ5រូបផ្សេងទៀតក្រុមអ្នកដំណើររាជអាមេរិកទាំងនោះថ្លែងថារបបក្រុងភ្នំពេញដឹកនាំដោយលោកហ៊ុនសែនបានបើកយុទ្ធនាការវាយប្រហារដាក់សម្ពាធនិងចាប់ខ្លួនអ្នកនយោបាយបកប្រឆាំងមន្ត្រីអង្គការសង្គមស៊ីវិលនិងអ្នកសារព័ត៌មានឯករាជ្យជាច្រើនដែលកំពុងធ្វើឲ្យបរិយាកាសនយោបាយនិងសង្គមសិទ្ធិមនុស្សដើរធាក់ថយក្រោយយ៉ាងខ្លាំងក្រុមដំណើររាជទាំងនោះអះអាងថាពួកគេមិនត្រឹមតែបារម្ភអំពីដំណើរការធ្លាក់ចុះនៃលទ្ធិប្រជាធិបតេយ្យរបស់កម្ពុជានោះទេក៏ប៉ុន្តែពួកគេក៏បារម្ភអំពីមនុស្សមួយចំនួនដែលត្រូវបានចាប់ខ្លួននៅក្នុងរបបដឹកនាំបែបផ្ដាច់ការរបស់លោកហ៊ុនសែនដែរជាពិសេសគឺអតីតអ្នករាយការណ៍ព័ត៌មាន2រូបដែលត្រូវបានចាប់ខ្លួនដោយគ្រាន់តែមានអតីតភាពការងារនៅវិទ្យុបរទេសមួយនេះខណៈអាស៊ីសេរីបានបញ្ចប់កិច្ចសន្យាការងាររបស់ពួកគេរួចសាច់ទៅហើយនៅពេលដែលបិទកាយឡៃរបស់ខ្លួននៅភ្នំពេញដោយសារការធ្វើទុកបុកម្នេញនិងសម្ពាធពីអាជ្ញាធរនៃរបបក្រុងភ្នំពេញនោះហេតុដូច្នេះហើយពួកគេស្នើសុំឲ្យលោក William Hay យកចិត្តទុកដាក់ចំពោះករណីចាប់ខ្លួនលោកអួនឈិននិងលោកយៀងសុធិរិទ្ធនេះនិងបន្តការតស៊ូមតិបន្ថែមទៀតដើម្បីឲ្យអ្នកទាំងពីរបានរួចខ្លួនមានសេរីភាពឡើងវិញអ្នកនាំពាក្យស្ថានទូតអាមេរិកប្រចាំនៅកម្ពុជាលោក David Hosa មិនធ្វើអត្ថាធិប្បាយទៅលើលិខិតរបស់ក្រុមអ្នកដំណើររាជអាមេរិកនោះទេក៏ប៉ុន្តែលោកសង្កត់ធ្ងន់ថាបទចោទចារកម្មប្រឆាំងនឹងអតីតបុគ្គលិកអាស៊ីសេរីនោះគឺធ្វើឡើងក្រោមហេតុផលនយោបាយក្នុងគោលបំណងកាត់បន្ថយសេរីភាពអ្នកសារព័ត៌មាននិងបន្តិចបង្អាក់អ្នកសារព័ត៌មានផ្សេងទៀតពីការបំពេញមុខងាររបស់ខ្លួនលោកបន្តថារបបលោកហ៊ុនសែនគួរតែអនុញ្ញាតឲ្យសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យបន្តការងាររបស់ពួកគេស្របទៅតាមខ្លឹមសារនៃរដ្ឋធម្មនុញ្ញរបស់កម្ពុជាលោកអ៊ុនឈិននិងលោកយៀងសុធិរិនត្រូវបានអាជ្ញាធរក្រុងភ្នំពេញចាប់ខ្លួនកាលពីពាក់កណ្ដាលខែវិច្ឆិកាឆ្នាំ2017ហើយត្រូវបានតំណាងអយ្យការអមតុលាការក្រុងភ្នំពេញចោទប្រកាន់ពីបទផ្ដល់ឲ្យរដ្ឋបរទេសនៅព័ត៌មានជាអាតដែលនាំឲ្យអន្តរាយដល់ការពារជាតិតាមមាត្រា445នៃក្រមព្រហ្មទណ្ឌអ្នកទាំងពីរអាចប្រឈមមុខនឹងការជាប់ពន្ធនាគាររហូតដល់15ឆ្នាំប្រសិនបើតុលាការសម្រេចថាអ្នកទាំងពីរពិតជាមានទោសមែននោះតុលាការក្រុងភ្នំពេញបានបដិសេធសំណើសុំនៅក្រៅឃុំនិងបណ្ដឹងសុំមុខភាពនីតិវិធីរបស់អ្នកទាំងពីរជាច្រើនដងនិងបានសម្រេចឃុំខ្លួនពួកគេ6ខែបន្តទៀតសម្រាប់នីតិវិធីស៊ើបសួរ
ในตั้งปีเจ้าบ้านคุมครูในขนมบรรทุปูนตะเนียกีไปซ้อขนมบรรทุปคุมแข็งโตจงเอียดได้มันบานตัวตัวกาจุ่มนมจุ่มแร่ในลอยขณะนั้นในตั้งปีตายแต่ปะในสายทามันบานปะเปิดกับห้องโดยกาจอบประกันระบบดำนางอายการหนูลอย มนตรีนองเปียระบอบกรงพนมปิงลูกภัยสิพันทรบานอาอังทากาสนาสมนามวยดับใบอเมริกาดอเลงอัตตะในอเมริกาปวดเมียนอาซีสไรปีรุปนั่งมันอาทัวตะรุ่ยลอยดาวซากะอันในนี้กลมโป่งทัดในขนมได้ตุลาการพอเทียนกรุบกรองพนายคลอมเมือการุมลบเสร็จมนุในองกาลิกาโดลูกออมสำอาไทร์ทากาออนตรากลมระบอบดำนางเรียนั่งมนตรีจูดอเมริก ตามใบอเมริกาดอกเลงลูกอุ่นเชิญนังลูกยิงสุดเทือนคือจีเรืองจำบัดปลูกแนวตั้งปีมันบานแบบประกำห้องโดยการเจ้าประการหนุ่มตีลูกบรรทออทากาจับครูแนวตั้งปีนี้เติบบานมาเตจิตนังออนตราเจตริกนทาจิกากรมนิ่งกับไฮทุนทงโอแต่ดอสไรเพียบซาปวรมินนังแนวซาปวรมินไอกริกในกัมพูชีอดเตจิต มันเตจิตอันตรายจิตทั้งในแต่ตัวเงินการดักเลงเนี่ยที่มาวิ่งอันนี้คือมันแมนจิการดักสังเกตได้ปัญไตจีการจังบ้างปัญไตชมพูการดักเลงมันดักเลงอันนั้นวิจิตรสมัติการจับตุลาการก็ปัญไตยังมือเคยทารื่องนี้เมื่อสังเกตในแต่บรรทอนการคุ้มครูนจังต่อเดียดอาการคนที่มันเตจิตอันตรายจิตหรือก็การต้มขึ้นอันตรายคมเซมเซนุในแต่เมียนบรรทอนเดียดได้องการในอเมริกาเขมรปรุงแดน บานอาอังทาระบอบโลหิตแสนบางยุติเนกาวีประหาประปอมสอบใส่หนังสาปวนเป็นไอเกรกนี่คือขนมกูบ่มน้องบ่มบัดสำเร็จริกุลนำใบเทเนธาครูหนึ่งชนะกาบอชนาวจิตในไทยตีมาภัยประบุนขายกากระดาษชนะปีปอนดับประบายขามงนี่ขณะได้ลูกบานรุมเล็กกระดาปะสังครูจิตรู้ใจจะหาหนูกรมดำนางเรียสหารถอเมริกจังประบายรูปอาอังทาในระยะเปลี่ยนปอดมันชนะจงเก่านี่ระบอบโลหิตแสน บานบ่งการกาปราประปอนยุติธรดอยบ่งปิ้นนำใบดาตัวตอนแนวนโยบายคณะป่าประชังนังสกามจนเสร็จมนุจับครูนเมย์ป่าประชังดาวจอประการแตงสเปรย์ปีบอดกบอดจิตรวมเลขคณะป่าสกุลจิตนังหามปรามแนวนโยบายคณะป่าในเชียงมรอยเงี้ยมันเอาทุกสกามาเพียบนโยบายเสียงติดกาวีบ่งกราบแตงไรนี่ตะบานกรมแนวดำนางเรียอเมริกจับตกทา จิกาการประดับนาการในประปอนดักนอมใบประชิดทปไตในกัมพูชีหนึ่งจิกาบุกรือสร้างซองประปอนดักนอมใบประกาอ่อยโลหิตแสนตะวินปุกเกอฮางเซธากณะปะประชิดจนกัมพูชีกรามกากรุบกรองระบอโลหิตแสนบานรวมได้คณีขนงยุติเนกาวีบังกราบนี้นักบานกระดาวประดับยกตุลาการหนึ่งวิสัยซอนในสกิดเตอร์ปราประจีอุปกรณ์ดามใบบอมพลายสตองดาประชิดทปไตระบอกัมพูชีเตียพอง ขยมเซกบอนเดตอาซีสไรปีรอดเทนีวอชิงตันบ้านโลนในจิตติมิตรัยมันได้สังกุบสิบเอ็ดจัดตกกาอันยัดไอ้นอมโจลหนึ่งใจใจสนามการศึกษาลังวิ่งคือจิตการกิจเวทปีการตัวเข้าใจปีการในปรัชญ์มาภายในสลับหนึ่งรอบรอยเนตและโคลนชื่อปุกเกสันตัดทนทนทากาประกาศป้าอานอมโจลสนามสำหรับสมัยหนึ่งสัตว์ระบบกระทรวงสมัยกำลังตื้อคือกรณ์ในชาละครบ่มพรในชาเทศนาจน ดังไม่บรรจับการเสริมเกตตามพลอยฉบับหนึ่งคลายปะปอลดาวระบอบรัสเซียกรมหงส์หนึ่งเนี่ยมีอำนาจใจปนหนอลูกแวนสมิธอเมริกาปอร์เมเน่ปวดรอดรองกรูปวดตักเบรกในคายมันโดเกรีหนึ่งมันตรีสังคมซิเวลหนึ่งมันสลับอารามในลายในเกรียดาระบอบลูกคนแสนมันต้อนรอกเนี่ยตัวโคตรเอ๋ยการในปวดรอดในคายกระเจ๊ดับรำใบเนี่ยสลับหนึ่งรอบรอยเนี่ยเตียดชื่อระบอบลูกคนแสนมันโตกาปอลสลับปวดรอดนี้ บรรดาลมาปีกาตัวเตียนสระนังทนามโพลสำหรับสัตว์อัดหายกลายมกเติบกระทรวงกสิกรรมปากานอมโจทนามกีมีมูริยะสถาปนกองการเมดาทอมจิตโลกอาเลคันโดรกวนซาเลสเดวิดสันไอดังละทนายตีดับบนมิโทนาธาวิบัติโพลตักเปรเตนังโอทอมจิตบังกออายปวรอดแคกกระเจดับประบายเนสลับนังเชียงใบรอยเนตเตียดชื้อลูกมันเชื้อทาบรรดาลมาปีกาปราประทนามกสิกรรมหนุ่ม ลูกทาปัญหานี้คือบรรดาลมาปีกาปราประสาเทศกีมีสานิตจำรายรายเมียเพื่อจีบกรรมเขาฉบับลูกมันแทนทากาตมและกรมหอกเลยกาปราประทานกสิกรรมได้กรมหนสัมปเตียนเศรษฐกิจจนหนึ่งเวียดนามรอบเลียนหิตานักขัดเพียสานกำปงปราประปัจจุบันกรอนตายจิตเลยบงไปสถานกามันอ้อยปวดรองกลัวหนึ่งสาเทระจนจอดประกันเลยจีบกรรมรายเมียระบอบกรมหนจันเขาฉบับ ลูกสังเกตเคยทาธนามกสิกรรมได้ปวดรอดรอบเมินเนี่ยบานปราประ
ដែលមានការប្រើប្រាស់ថ្នាំកសិកម្មដែរ បាទរបស់យន្តរសៃបាលមិនអាចទួបាននឹងគឺហាមដាច់ខាតអត់ឲ្យមាននាំចូលហាមដាច់ខាតក៏មកប្រើប្រាស់ទៀតទេអាហ្នឹងក៏រួចទេអាហ្នឹងវាគាត់តែជារឿងជាពិធដ្ឋល្ខោនដើម្បីបោកប្រាស់ហ្នឹងជាជនខ្មែរអត់ប្រើថ្នាំហ្នឹងគឺមិនស្លាប់រាប់លានអ្នកបើយើងធ្វើកសិកម្មមិនបានដូចមុនអ្វីដែលគួរតែធ្វើហ្នឹងគឺវិភាគទៅលើថ្នាំណាដែលគួរថ្នាក់ជាងគេហើយទី២ហ្នឹងគឺចំណេះដឹងរបស់ប្រជាពលរដ្ឋហើយទី៣ហ្
miền chấm này đang tiếp nơi lời. Chấm phố ca pra thanam ca sĩ cắm rộp rơi bộ phết để nòm chôl bị kreo bộ tê. Lúc bắt đầu mà tệ tha rộp bộ hôn sáng, trời chênh sẽ kreo bộ ca. Đầm rơi ai cửa hôn nòm chôl thanam ca sĩ cắm cực bộ phết, cua tại prai chia phí xa khmai. Nâng miền rụp hiệp xâm quá, hơi này chia đầm nọ sài môi đại bộ tê mùi chùm nuôn nơi lơi sạc có lúc, ban ăn ở vật tràn chân nam học hời. เนี่ยจำเนียนหนองเล่ในประเทศมุ่งจำนวนเก็บรับยมทัดดูชิมันได้ลื้อได้ประชีชนประชีนั่นนั่นเนี่ยรองครูนั่นคือมันเนี่ยบ้านนั่นคือเนี่ยเดินเลยจำง่ายพีกลายบ้านนั่นคือรอบกะโลเรียกกลมรอมเป็นเต็มเรียกสุดแต่มันได้ลื้อมันไตรจำเนียนภายในกาศกรรมมันเนี่ยกลายขนมเนี่ยคันมันเหมือนเจนชั่วหนึ่งสมเลงปุ่นโยธาทนายกาศกรรมได้ปวดรอดกับปวงเปล่าเปล่าโดยจิตนามสำหรับสมัยหนึ่งสัตว์อัดบ้านด่าลุ่ยเลยตีปซากรกรกรเกรงเจี๊ยดมรอยกาจำบั
ដែលប៉ះពាល់ដល់ការបំពេញតម្រូវការលើវិស័យកសិកម្មលោកពន្យល់ថាអ្នកដែលប្រឈមប៉ះពាល់សុខភាពខ្លាំងគឺជាអ្នកប្រើប្រាស់ផ្ទាល់ដូចជាកសិករនិងកម្មករធ្វើការក្នុងវិស័យកសិកម្មជាដើមលើសពីនេះថ្នាំកសិកម្មមិនអាចមានឥទ្ធិពលធ្វើឲ្យទឹកប្រេកនិងអូធម្មជាតិមានសារធាតុពុលសម្រាប់មនុស្សបានភ្លាមៗនោះទេព្រោះថ្នាំប្រភេទនេះពេលហូរចូលទឹកប្រេកនឹងប្រែជាសាប លោកអះអាងថាប្រសិនបើពលដោយសារប្រើថ្នាំកសិកម្មពុំមែនកើតមានតែខេត្តក្រចេះនិងខេត្តមណ្ឌលគិរីនោះទេព្រោះថ្នាំសម្រាប់ស្មៅនិងសត្វល្អិតត្រូវបានកសិករប្រើស្ទើរគ្រប់តំបន់រដ្ឋមន្ត្រីក្រសួងកសិកម្មលោកវេងសាខុនកាលពីថ្ងៃទី12ខែមិថុនាបានឲ្យអាជ្ញាធរមានសមត្ថកិច្ចតាមច្រកព្រំដែនឲ្យជួយសម្រួលដល់ការធ្វើពាណិជ្ជកម្មថ្នាំកសិកម្មនិងជីកសិកម្មឲ្យបានល្អនិងទប់ស្កាត់ការរត់ពន្ធខុសច្បាប់ លោកថាមន្ត្រីជំនាញត្រូវពង្រឹងការផ្សព្វផ្សាយនិងលើកកម្ពស់ការយល់ដឹងដល់ពាណិជ្ជករឲ្យស្វែងយល់ពីហានិភ័យដែលកើតឡើងដោយថ្នាំកសិកម្មពលរដ្ឋរងគ្រោះដោយសារពលទឹករស់នៅឃុំស្រែឈូកស្រុកកៅសីមាថ្លែងមិនហ៊ានបញ្ចេញឈ្មោះឲ្យដឹងថាក្រុមហ៊ុនចិនរងឆេងនៅតែអាចធ្វើអាជីវកម្មរ៉ែមាសកកិតកកេងហើយបានខុបខិតជាមួយអាជ្ញាធរពាក់ព័ន្ធលោកថាសហគមន៍ដែលធ្វើអាជីវកម្មរ៉ែមាសជាលក្ខណៈគ្រួសារន
ังแตงจำปูแต่ปวดตนซอยบ่าเวียนเพื่อโดยจะได้นั่งโดยจะกรอบจะใครนั่งโดยเพื่อจะได้ครับจนประตูดำใบนั่งกายลงประตอไทม์นั่งนะก่อนได้จิกาเงี้ยโดยทาใหญ่โดยเจียอ่อยแต่รู้อยู่ที่หมอดยังนะต่อไปยังฟูยังน้ำก่อนไอเตอร์ก่อนเจียแต่รู้อยู่ที่หมอดยังก่อนอเมนวิธีสาธารณดำใบถือกาตบกัดไอเรือกุ่นยิ่งตามจับไอมูลคานไอดำใบเลือกเตอร์บางไฮงมคลือไอดอลเนี่ยได้กับปกปรนังอเมนเน่กาลปิดามคายมิถุนากันลองเต๋อสมัติกายคายมันโดลกิรีโรคเคืองกรมพลจันรงเชงบานปรารมเซลจิตตุเพื่อจีวกรรมรายมีมันตรำเตยตามแหลกขณะปัจจัยกเตบงกอยปะปอลปริธานนังจีวดมนุสนองกาคายมันโดลกิรีลูกลาวสุขาปราบกษัตริย์ขนงสรกทารมเซลจิตตุเจียงดับตาวเพื่อจานเจียระบอกกรมพลรงเชงสต็อกตุกขนงแคลงสวัสดิเพียบนังเตรียมตกปราประบอมตุทมอขนงรนดาคณะนายอันตรกระทรวงบานประกาศอาชีวกรรมแต่งอ้อในดับบอลนุกลูกทาสมัติเกจโรเคินการทานอาชีวกรรมรายเมียมาเผยประมวลตีตังขมิ้นฉบับอานัญญัตทัดในดับบอลจงพลามนตรีนอมเปียสมาคมอาจหกลกสังสารการนาโยธาการสไปร์โรคฮัดพอลระบาญาทอจมเนียงมันตอนทัวร์ไอปวดรองครัวนังสังคมซีเวลสมับจัดในลายนังในแต่เมียนมันเตอร์ปีเพียบจมรงจมปลาระบารอดมนตรีจมนวนใบได้รับเคยหัดพอลเซนเซนเคลียขยมบาดแวนสุเมตอาซีสไรปีรัฐนีวอสินตันบาดลงในจิตใจมิตรลงในตัวบันสลับปอร์มีประจำทั้งไงระบบพิเศษวอสินไรได้เรียบจำชุนักขยมบาดตินสักการยาปีรัฐนีวอสินตันสหรัฐอเมริกาที่มันตอนนี้สมัยเชิงลงในนี้ลงจำสุดดับสักเดริกาเซนเซนเทียดในการสารบอยเยิ้งในเปรบันติกินนี่
លោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានបទសម្ភាសន៍ស្ដីអំពីបទសម្ភាសន៍ជាមួយតំណាងគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យហើយនៅចុងកម្មវិធីលោកនាងនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកនាងស្ដាប់ការផ្សាយរបស់យើងខ្ញុំដែលមានជាបន្តទៅទៀតដោយតទៅ បទសំភារគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យដែលបានបង្កើតឡើងកាលពីឆ្នាំ2006បានចូលរួមការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រពីអាណត្តិមកហើយគឺកាលពីឆ្នាំ2008និងឆ្នាំ2013ប៉ុន្តែគណៈបកនេះមិនដែលបានទទួលអាសនៈណាមួយទេទោះជាយ៉ាងនេះក្តីគណៈបកមួយនេះ ក៏នៅតែបន្តការចូលរួមការបោះឆ្នោតជាតិនៅថ្ងៃទី23ខែកក្កដាខាងមុខដោយមានលេខរៀងទី10នៅលើសន្លឹកឆ្នោតអគ្គលេខាធិការបកលោកជិនថនអះអាងប្រាប់អាស៊ីសេរីថាគោលការណ៍សំខាន់របស់បកគឺដើម្បីដោះស្រាយគ្រប់បញ្ហារបស់ប្រជាពលរដ្ឋនិងផ្តល់ឱកាសឲ្យពលរដ្ឋម្ចាស់ឆ្នោតក្លាយជាម្ចាស់ប្រទេសតើគណៈបកនេះមានគោលនយោបាយអ្វីខ្លះដើម្បីទាញប្រជាពលរដ្ឋឲ្យបោះឆ្នោតគាំទ្របករបស់ខ្លួន សូមអញ្ជើញលោកអ្នកនាងស្ដាប់បទសម្ភាសន៍របស់លោកហេងសកលជាមួយអគ្គលេខាធិការគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យលោកជិនថនជុំវិញរឿងនេះដូចតទៅបាទជម្រាបសួរលោកជិនថនបាទបាទជម្រាបសួរលោកតើមូលហេតុអ្វីបានជាគណៈបករបស់លោកចូលរួមការបោះឆ្នោតជាតិនៅថ្ងៃទី23ខែកក្កដាខាងមុខនេះបាទគណៈបកបានគិតថាការក្រោយការចូលរួមបោះឆ្នោតយើងអនុវិធីអីផ្សេងទេ ប្រសិនបើចង់ប្រើវិធីបាតកម្មពីតេតងឲ្យបរទេសនោះជួយបរទេសជួយគឺត្រូវមនុស្សទីពីព្រោះថាវិធីនេះវាមិនត្រូវតាមច្បាប់ផងមួយទៀតគឺត្រូវតាមស្ថានភាពជាក់ស្ដែងដែលប្រទេសនីមួយៗជាប្រទេសមួយគឺត្រូវតែជួយខ្លួនឯងបើយើងមិនចូលរួមបោះឆ្នោតវាអត់មានវិធីណាផ្សេងដើម្បីយើងធ្វើការផ្លាស់ប្ដូរ បងប្អូនប្រជាពលរដ្ឋទាំងហើយថាការដឹកនាំនឹងគឺបែបណាគាត់ពណ៌ត្រូវគាត់នៅក្នុងសង្គមគាត់ដឹងជាងអ្នកនយោបាយខ្លះទៅទៀតនោះបាទតើគណៈបកលោកបានបង្កើតឡើងពីពេលណាមកហើយបានចូលរួមការបោះឆ្នោតនឹងបានប្រមាណដងហើយបាទគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យបង្កើតនៅឆ្នាំ2006បានចូលរួមការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ចំនួន3លើក នឹងការបោះឆ្នោតជ្រើសកលជ្រើសតាំងតំណាងរាស្ត្រចំនួន2លើកនៃទីការទី5ក្រោយពីបានបង្កើតគណៈបកនេះបានជាង10ឆ្នាំមកនេះលោកបានអះអាងថាបានចូលរួមប្រកួតប្រជែងកន្លងមកដែរតើគណៈបករបស់លោកធ្លាប់បានទទួលអាសនៈនៅក្នុងរដ្ឋសភាទេបាទមិនយេពីការឆ្នោតជ្រើសតាំងតំណាងរាស្ត្រកលដែលយើងគណៈបកបានចូលរួមចំនួន2លើក ឆ្នាំ2008នឹង2008ហើយលើកពីនេះគឺលើកបីហើយគណៈបកមិនទាន់បានធ្វើបានអសនៈនៅក្នុងសភាទេសម្រាប់សម្ព័ន្ធនៃប្រជាធិបតេយ្យបើនិយាយពីតំណែងទូរនីតិគឺជាការទូកត្រូវគឺជាការលះបង់ផលតបតខ្លួនមានលះបង់ពេលវេលាថវិកាសន្តិសុខផ្ទាល់ខ្លួនពេលខ្លះនៅពេលចាំបាច់អាចដល់អាយុជីវិតទៀតនោះដូច្នេះយើងទទួលបានអំរែកធ្ងន់នៅពេលដែលយើងបានទៅអី ដែលហៅថាការគ្រប់គ្រងប្រជាពលរដ្ឋចំពោះសម្ព័ន្ធដើម្បីប្រជាធិបតេយ្យគឺគ្រប់គ្រងទៅលើកម្រិតទៅលើទស្សនៈទៅលើគោលនយោបាយទៅលើមនុស្សរបស់សម្ព័ន្ធថាពេលទទួលបានអំរែកហ្នឹងគឺអាចតែអាចរកសេចក្តីសុខឲ្យពួកគាត់បាននៅពេលដែលយើងរកសេចក្តីសុខជួយពួកគាត់មិនមែនគាត់អោបដៃមើលដោយគណៈបកផ្សេងប្រជាពលរដ្ឋគាត់អ្នកបោះឆ្នោតឲ្យហើយនយោបាយជាអ្នកកម្មទទួលសម្រាប់ប្រព័ន្ធប្រជាពលរដ្ឋបោះឆ្នោតគ្រ
อย่างน้อยบางกระลองหม้อเรื่องบางกระไอมันกระไออย่างนั้นคือเรื่องคราวมาติดใต้การเงินได้สมปองเพื่อคือยืมที่จะเลื้อใต้การผลิตกันนั้นผลิตกันนั้นไปโยไปจีบกอดหรือกลมทองใบได้ไปจีบบรอดแต่ก่อนหยุดดังหายตีมัวจะโตนึงอยู่ใบตีปีไปจีบถัดปัตย์ตีใบกระปั้นกระท้อแล้วไปได้ก่อนโยก่อนรวมเอาโคตรเมียนร้อมท่าโคตรมันเลื้อตรำประจักษ์ฉนาวตีโคตรจองโคตรนั่นคือเจี๊ยมาจากประเทศบ้านตาโลกเมียนสังคมเตะท่าอาจดังดันดาวยกอาสนะปีกระปะประจิจนการบุเชียดาวกั้นอำนาจเชียงสามสับชนะหมกในบ้านจุดปงงานตะพอเรื่องบางปัญหาในประมาณคายทางตีจังเพียงมันเป็นทางยืงอาจดันดาวบางกับไอรื้อดันดาวบางกับไอตีสำหรับยืงบางกับไอรื้อบางกับไอลูกยืงมันคงคิดมันจะมาดีขึ้นเลย
ก็มันได้เอาไว้ใช่ไหมคือสมปองหนึ่งการสมเลยเนี่ยความโตรความโตรกับหนึ่งอย่างนั้นคือสมปองการโลกเมียนภาษาไทยสมปองหนึ่งเมียนการสมเลยเนี่ยเปิลขมุกนี่ตากระนาปะโลกนั้นหนึ่งเมียนโกนโยบายโดยไม่ได้คลาดดับเบิลไอเมียนการความโตรปีปรอดบานกระนาปะสมปองดับเบิลไปเจอสุดท้ายคือบังการหมดดับเบิลดอกไฟปัญหามาปฏิดับเบิลพอไปยาวดับเบิลสกเรย์ตกระบบนุ่งต่างอ่ะ จริงๆสมปองนำไปเจอสัตว์ตายเลี้ยงกูในยุบายใส่มือกุ๊กคือกัดปะทอยอันไหนรอดนำไปเอาไปเจอปลอดเป็นอำนาจในกูในยุบายนกคือยืมดักเชงในกูในยุบายยืมหลักการไปจำนวนจะบาดยืมได้เข้มตรงเดียวรอบเดือกกล่าวนี้ปีมุ้ยเตยกำนันนับในยุบประมาณไตรตรัมปีอันนับปีปีในยุบประมาณไตรมันประมาณอันไหนงาเอาแบบการกองอังกฤษลุนไอปีใบในยุบประมาณไตรเตยรบเนื้อข้างในเวสนาทาน แต่พอได้รอดปีบุญบังการตลาดการรถตบาลปีสามธนันตระปะจับปีดำสนัยโยเทียนั่งมาตบาลเตยต้มเลยตกจับปีสะพีปีประมุ่ยอาเจียกระมันตรชกาปีประมุ่ยไปเจียปรุบบัชนาวไปตัวเชื่อเรื่องต้มเละต้มนางริจนีไข่กรองกรอกขันคุมสังปีประมัยปลาประปัวบัชนาวจอมหมกสำหรับการบัชนาวเชื่อเรื่องต้มนางเรียกตาม บาดเอลยังเงียบหมอกทวิการระบอกคณะปะโลกฟินมาดองตากณะปะระบอกโลกนั้งบานตัวทวิการมาปีขนาดได้บ้านทวิการเดินยีปีการจับปันตุ่มโบงคือเชิงปีตุ่มเมษนาปีตะเพียนคณะปะก็เชิงจำนายเทินตุ่มโบงเราไปตราบีกดเชิงตุ่มจุลเราไปกีดรอดเงินกาโจรวมพอโยธากับปะในจีคณะปะระบอกกดกดจับบางโจรวมตามหลักตะเพียนให้ลุยระบอกยื่นเมียนไปจีบรอดโจรวมแต่งในขนมสก ยังกลายสลบตาโลกยืนยันได้จมพูหะโกจะบอปัจจุบันนี่บ้านโดยยืนยันที่ผิดยุติธรรมนองโกจะบอคือมันอาจตัวบานแต่งออกตีก็บรรทัดดึงเงินในยุติทางบางจังคือยืนยันเป็นเบิกดับใบพลัดโดนาหมวยดาวมันตัวรวมกาบชนาวเรื่องที่ท้าไอจะเรียกคือมันไอจะเรียกคือยืนกับตัวควบคุมนี่ให้ถ้ายังเคยบาดหนึ่งยืนอาจจะตัวท้าตรำตรึกปัดต่อมตีก็บรรทัดเหลือเงินจมรักกลายหนึ่งจังทำไมเนี่ย คณะปะสมปองนำไปเจอสไตล์บานสไตล์ชิลเคิร์นกาโกโจโบเมียนเรื่องมันเปราะกระไดจราอุติฮอโดยแต่บรรดาอย่างคณะปะคลาสก็อาจเรียนติดตัวประวัติคู่สลับชนาวคู่เอติมุนบอชนาวเมียนกาเอาลุยเอาเอจิกาเต็งตัดจัดคือเรื่องเปราะกระไดจราเนาะตุ๊กใบโกโจโบตรึหรือมันตรำตรึการเตรียมตีระบอยยืมบานหรือมันบาน คณะปะเนื้อแต่ปากกาจมโฮโจมในกาบอชนาวนั้นจึงให้บางยังคัดคอมกุศลยางกรุบจนใบหน้าได้ยืงอาจปืนบานเฮาตรำเตยตามเพลย์อัพคือยืงเพื่อได้ออกหลักตะเพียบบานตาโลกยืนยังงานได้จมพูสมาสเพียบโกโจบอท่าหนังไอเรียบจอมกาบอชนาวมุ้ยดาวพัดดอลยุติธรรมดอลคณะปะระบอลโลกดาริเต้บานยืงไปออกจมเรื่องยืงไปจะโจรวม การโจรวมบอชนาวโจรวมประกวดประแจงยึดเตาตาโดยเยื่อรุ่มท่าอับบิดอับบิดวิสัยยึดถั่วมนต์นังหอยแต่เสียสลายคือยืงกายอับบิดยืงเมียนอับบิดแต่ต่อตั้งขนมนิ่มจีเนตในโยบายคือยืงเกรย์จะกลัวสถานเพียรเสียสลายคือต่อปันนังจังบานเลอะนังยึดเตาอรุณโยนบานจังโลกมีในท่าโกโจบอนั้งอัดเมียนยึดถั่วได้ยังไงบานยืงจะรบมอท่าเอาไว้โกโจบอฟื้นรอทั้งไงนั้งยืงมันจองอันจังตียืงจองบานหล่อจึงดังก็บรรทาย ยืมมันอาจบานตัวยืมจองบานทีตาโลกยืมอย่างนั้นได้จมพูกาดาคณะปะการดำเนินนั้นกดบานยกอาสนะคณะปะชนะชนาวแต่ใจเอาคณะปะดาลปรรอดบานบอชนาวได้ลูกบานยืมคำวันในยีปีคณะปะการดำเนินกดฟื้นข้อคือกดตรึงการจับประกันหลบกรรมการนั่งเมียนกบรุงตรบมกคือท่าทัวเรื่องมันตรำตรึงสำคัญยืมเดียบานทัวหายมุนได้ทัวเอาเกมันอาจออกตัวบานระหดเอาเกหรือเลี้ยคณะปะ กลุ่มนั้นได้หรือตีที่จะกระโดดแบบนี้เว้ยเรื่องคือลมเลียตรึงหรือข้อโยกไอ้ตัวใจตรึงหรือข้อขยมมันบานตามบานเลยหน้าการเรื่องปัจจุบันใบใบใบเต้ใต้สีหายกุศลได้แต่เป็นปีสังกูเกี่ยวเรื่องเกี่ยวกับการเรื่องเกณฑ์จำนวนเรื่องไอ้นั่งอุจจาระทำไมนี้คือลูกทีมตอมตีไอ้เดียวเนียวทัดเด็กเตี้ยชนะไอ้ไอ้เจ็บปากมาสัญญาอย่างเต้ได้ฉบับโกจะบอกของไอ้โก คือห้ามการห้ามขอดไปที่บริษัทมันเอาจะบอกฉันเอาไอ้นั่งได้นี่ก็จะทนายมูดในการเก่งยังไงได้บ้านบ้านจังเขยิมสมออกคนให้ลูกจันทน์ได้บานพอดอลบอดสัมผีเอาไออาซีสไรขนมอาการที่บ้านออกคนนอนออกคนเรียนบ้าน
លោកនៅនាងកញ្ញាទើបបានស្ដាប់បទសម្ភាសន៍របស់លោកហេងសកលនៃវិទ្យុអាស៊ីសេរីជាមួយអគ្គលេខាធិការគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យលោកជិនថនជុំវិញមូលហេតុដែលគណៈបកមួយនេះសម្រាប់ចូលរួមការបោះឆ្នោតសកលនៅថ្ងៃទី23ខែកក្កដាខាងមុខ បាទលោកនាងជាទីមេត្រីជាបន្តទៅនេះខ្ញុំបាទទីនសាការីយ៉ាសូមជូនព័ត៌មានបញ្ចប់ដំណឹងរីអាមេរិកប្រមានថាបើសិនជាលោកនាយរដ្ឋមន្ត្រីហ៊ុនសែនមិនព្រមធ្វើឲ្យស្ថានភាពនយោបាយវិលមករកភាពប្រក្តីវិញហើយមិនគោរពកិច្ចព្រមព្រៀងទាំងឡាយដែលលោកហ៊ុនសែនបានធ្វើឡើងជាមួយអន្តរជាតិទេនោះ នោះមន្ត្រីជាន់ខ្ពស់នៃរបបរបស់លោកដតីទៀតរួមទាំងលោកហ៊ុនសែនខ្លួនឯងផងនឹងទទួលរងទណ្ឌកម្មជាបន្តបន្ទាប់កាន់តែឈឺចុកចាប់ថែមទៀតលោកហ៊ីងមិនហៀងដែលសារអាមេរិកបានមកកក់ទ្រព្យសម្បត្តិនិងហាមមិនអោយជនជាតិអាមេរិករកស៊ីជាមួយនោះបានចេញលិខិតឆ្លើយតបទៅវិធានការរបស់អាមេរិកវិញថាលោកមិនមែនជាប្រអាមេរិកទេដូច្នេះលោកមិនចាំបាច់ត្រូវគោរពច្បាប់របស់អាមេរិកទាំងឡើយ ក៏ប៉ុន្តែនៅពេលលើកឡើងថាបញ្ហាសម្លាប់មនុស្សនិងរំលោភសិទ្ធិមនុស្សគឺជាសិលធម៌និងជាបញ្ហាមនុស្សជាតិទោះជាលោកហ៊ីងមិនហៀងមិនមែនជាប្រអប់អាមេរិកខាងក្តីក៏ប៉ុន្តែអាមេរិកមានកាតព្វកិច្ចក្នុងការឃ្លាំមើលការរំលោភសិទ្ធិមនុស្សនៅកម្ពុជានេះពីភ្នាក់ងារនយោបាយថារបបលោកហ៊ុនសែននៅតែនិយមតែងតាំងមន្ត្រីតាមបែបគ្រួសារនិយមការយល់ឃើញបែបនេះដោយសារការប្រកុលដំណែងមេត្រូកំពូលទៅឲ្យកូនប្រុសរបស់លោក នឹងមនុស្សចំណិតរបស់លោកដែលជាការរៀបចំទុកមុនការបោះឆ្នោតព្រោះលោកហ៊ុនសែនចាប់ផ្ដើមបន្ទុកចិត្តមនុស្សនៅក្នុងបរិបទខ្លួនក្រៅពីកូនប្រុសរបស់លោកអ្នកនាំពាក្យក្រសួងការពារជាតិថាការប្រកាសតែងតាំងលោកសាសុខានិងលោកហ៊ុនម៉ាណែតអាចជំនួសតំណែងមេតកំពូលទាំងបីដែលត្រូវតែចូលឈ្មោះដំណាងរាជមិនទាន់អាចចាត់ទុកជាផ្លូវការទេដោយសារតែមិនទាន់ចុះការបរិច្ឆេទលើប្រកាសរបស់រដ្ឋមន្ត្រី លោកនៅនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីការផ្សាយរយៈពេលមួយម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំឲ្យឃ្លានឃ្លាតឡើយខ្ញុំបាទវ៉ែនសុកមេតខ្ញុំបាទទីនសាការីយ៉ាព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាសូមជម្រាបលា